យមឡាយសេចក្តីដែលព្រះទ្រង់ស្រឡាញ់ទ្រង់ស្រឡាញ់ឲ្យឃើញឲ្យឃើញយ៉ាងណាគឺអមចាំមកជួយឲ្យទ្រង់យាងមកដល់សុខណាឲ្យព្រំតែបាបយើងអមចាំមកជួយឲ្យទ្រង់យាងមកដល់សុខណាទ្រង់ត្រូវទទួលរួមទុកយ៉ាងណាខ្ញុំមកទទួលរងទុំយ៉ាងរំភើបយ៉ាងរំភើបត្រូវមនុស្សមើលវាយ៉ាងពុំខំអមចាំត្រៃអើយវិជេប្រមាទាំងស្ពុំអំដោយសារដោយសារតែបាបយើងអមចាំអើយថ្លៃអើយជេរប្រមាទាំងស្ពុំខំត្រង់ត្រូវគេនាំហើយទៅស្ថានទៅស្ថានព្រះមិនចាំណាយខ្ញុំមកត្រង់ត្រូវរងតូនធ្ងន់អានឹងធ្ងន់អានឹងព្រះបីតាទេតូនយើងតាំងអានចាំអើយថ្លៃអើយឲ្យត្រង់ត្រូវស្ដាប់ជំនុំតែតូនតែតូននៃយើងទេអមចាំអើយថ្លៃអើយឲ្យត្រង់ត្រូវស្មត់ជំនុំតើព្រះស្រឡាញ់នឹងយ៉ាងណាយ៉ាងណាព្រះមិនចាំអើយខ្ញុំមកត្រង់មកទួតទួលរងទុកកូនទុកតោះឲ្យយើងបានរួចរងអមចាំអើយជួយអើយរួចទុកក្នុងផ្លូវនរកឲ្យយើងជឿដល់ត្រង់អមចាំអើយជួយអើយរួចទុក